ាទទាំងអស់គ្នា Sheeran គឺជាតារាចម្រៀងរបស់អង់គ្លេសមួយរូបដែលល្បីល្បាញមែនតើបាទគាត់អាយុ29ឆ្នាំហើយគាត់ចាប់ដើមមែនតើតាំងពីនៅក្មេងច្រៀងហ្នឹងអញ្ចឹងគាត់ចាប់ដើមច្រៀងដំបូងតាំងពី2004ហើយចាប់ដើមផ្ទុះហើយជាពីកំឡុង2011អីហ្នឹងហើយបទចម្រៀងគាត់គឺពេញនិយមច្រើនមែនតើបាទហើយតោះនេះឃើញគាត់ជោគជ័យមែនទេប៉ុន្តែមុននឹងជោគជ័យនេះបាទតារាចម្រៀងវ័យក្មេងរូបនេះគឺធ្លាប់ជាមនុស្សអត់មានផ្ទះនៅទេបាទ2ឆ្នាំកន្លះនៅទីក្រុងឡុងអត់មានផ្ទះនៅទេអញ្ចឹងតោះគ្នាមើលជីវិតដឹងថាវិបាកអីមែនទេអ្នកខ្លះមានផ្ទះផ្ទះឈើនៅយើងគិតថាជីវិតពិបាកហើយចុះបើគ្នាអត់មានផ្ទះទៀតទៅមិនទៅមែនទេគាត់បានឆ្លងពីជីវិតដែលលំបាកទៅជាជីវិតមួយដែលយើងហៅថាជាជោគជ័យមួយណាជាជោគជ័យមួយធំណាស់បាទសម្រាប់គាត់តោះគ្នាចូលមើល YouTube ចូលមើលបទចម្រៀងគាត់គឺមានអ្នកមើលច្រើនមែនទែនបាទនិយាយរួមខ្លាំងជាងអ្នកផ្សេងដែលគាត់ទាំងអ្នករោស៊ីទាំងអ្នកនយោបាយគឺខ្លាំងជាងពួកគាត់ទៅទៀតតើគាត់មានគំនិតអ្វីខ្លះដំបូងមានអ្វីខ្លះដែលយើងអាចយកមកសម្រាប់អ្នកខ្លះដែលកំពុងតែប្រាជ័យយើងស្ដារខ្លួនឯងឲ្យវាទៅមុខឡើងវិញណាហើយខ្ញុំមែនតើខ្ញុំធ្វើបាទមកដល់នេះចូលប្រហែលជាទី37 38ហើយបាទ Sheeran ណាអញ្ចឹងបុគ្គលជោគជ័យជាច្រើនបាទខ្ញុំហៅគាត់ថាជាបុគ្គលដែលជោគជ័យទៅលើការងារគាត់ទៅលើជីវិតគាត់ហ្នឹងគឺដោយសារតែគាត់ជាទូទៅគឺពួកគាត់ឆ្លងកាត់នូវការលំបាកជាច្រើនហើយគេអាចឆ្លងផុតបានហើយចុះយើងកំពុងលំបាកដែរតើមែនទេមែនទេអ្នកគ្នាយើងខ្លះកំពុងតែរោស៊ីប្រាជ័យគ្នាយើងខ្លះកំពុងតែយើងគិតថាបងប្អូនកំពុងតែរៀនអត់តន់គេរៀនអត់បានពិន្ទុល្អគ្នាយើងខ្លះកំពុងធ្វើភ័ក្រខែតិចហើយទឹកលិចផ្ទះទៀតបាទកំពុងតែរស់នៅតំបន់ដែលទឹកលិចខ្លាំងផ្ទះឈើផ្ទះខ្ទមតោះគ្នាផ្ទះឈើផ្ទះខ្ទមមិនថាយើងក្រយ៉ាងណាទេតោះគ្នានាំគ្នាស្ដាប់ដំបូន្មានទាំង10នេះទៅខ្ញុំបានស្រង់ដំបូន្មានល្អល្អបំផុតពី Sheeran ដែលគាត់ធ្លាប់គឺជាក្មេងដែលអត់មានផ្ទះនៅ2ឆ្នាំកន្លះនៅទីក្រុងឡុងអញ្ចឹងតើគាត់មានគំនិតអ្វីគាត់មានដំបូងមានអ្វីដែលអាចចូលរួមមកជួយទាំងអស់គ្នាឲ្យជោគជ័យនៅក្នុងជីវិតខ្លួនបានណានាំគ្នាស្ដាប់ទៅទី1ធ្វើឲ្យច្រើនធ្វើច្រើនកាន់តែស្ទាត់ណាដំបូងមានទី1ណាអញ្ចឹងបានន័យថាមែនតើអ្នកទាំងអស់ស្ដាប់ដំបូងមានទាំង10នេះអត់មានដំបូងមានណាមួយទាំងអស់គ្នាទៅធ្វើទៅស្រួលទេពីថ្ងៃនេះទៅឈប់រំពឹងភាពងាយស្រួលអត់ទេជីវិតគឺត្រូវប្រឈមមួយការលំបាកទាំងអស់នេះអត់មានផ្លូវគេចទេខ្ញុំសូមជំរាបជូនហើយអត់មានផ្លូវចិត្តទេអត់មានផ្លូវគេចទេបើផ្លូវដែលគេចគឺទាំងអស់គ្នាជីវិតអត់ស្រីចម្រើនទេអញ្ចឹងបើថាបើនៅខ្ទមនៅខ្ទមតែអត់អាចទៅនៅផ្ទះវិឡាបានទេបើទាំងអស់គ្នាមិនឆ្លងការលំបាកអញ្ចឹង Sheeran បានផ្ដាំទៅហើយទាំងអស់គ្នាត្រូវតែធ្វើឲ្យច្រើនគាត់លើទីហោថាបើទាំងអស់គ្នានិពន្ធបទចម្រៀងដាក់10,000ម៉ោងទៅក្នុងការងារនឹងមើលបើទាំងអស់គ្នាកំពុងតែឆុងកាហ្វេដាក់10,000ម៉ោងចូលទៅក្នុងការងារឆុងកាហ្វេនឹងមើលហើយបើប្រាជ័យទៅហោរឿងគាត់បាទហើយនេះគឺជារឿងមួយសំខាន់មែនតើសង្ឃឹមទាំងអស់គ្នាចាប់បានណាទី1ធ្វើឲ្យច្រើនកាន់តែស្ទាត់ណាទី2ធ្វើខ្លួនជាខ្លួនអ្នកគ្នាយើងឃើញគេជោគជ័យច្រើនណាហើយយើងចង់ធ្វើដូចគេដែរអត់ទេត្រូវតែធ្វើជាខ្លួនឯងជោគជ័យមែនប៉ុន្តែជោគជ័យបែបខ្លួនយើងមិនមែនជោគជ័យបែបគេទេកុំជោគជ័យបែបគេឃើញ Bill Gates បង្កើត Microsoft ជោគជ័យយើងចង់ជោគជ័យដូច Bill Gates ដែរចង់ជោគជ័យបានប៉ុន្តែកុំជោគជ័យដូចគាត់អត់ទេយើងត្រូវតែខុសពីគាត់ហើយគាត់ហើយយើងអត់ដូចគ្នាទេតោះនេះឃើញជ័យមករ៉ូស៊ីតាមបង្កើត Alibaba ហើយជោគជ័យខ្លាំងតោះនេះទៅបង្កើតដូច Alibaba ដែរគឺអត់ទេមែនទេអត់ទេកុំធ្វើដូចគេធ្វើដូចគេយើងអត់មានឱកាសនឹងជោគជ័យទេមនុស្សមាន7,000លាននាក់នៅលើផែនដីនេះបើសិនបើអ្នកទាំងអស់នេះចេះធ្វើជាខ្លួនឯង
ធ្វើជាបុគ្គលម្នាក់ដែល7000លានអ្នកយើងខុសគេទាំងអស់ឃើញទេអញ្ចឹងស្នាដៃដែលយើងបង្កើតចេញមកវាខុសគេទាំងអស់នេះអាខុសគេទាំងអស់នឹងហើយដល់ពេលត្រូវគឺត្រូវតែមកក្តាំងគឺទាំងអស់នេះជោគជ័យធំតែម្ដងអត់ទេនេះជាចំណុចសំខាន់អញ្ចឹងទាំងរកស៊ីទាំងរៀនទាំងអីទាំងការចាប់ក្តីសម័យក៏ដោយគឺត្រូវតែចាប់ក្តីសម័យណាដែលគេមិនទាន់ចាប់ហើយយើងធ្វើជាខ្លួនឯងយើងធ្វើជាខ្លួនឯងធ្វើជាខ្លួនអ្នកធ្វើជាខ្លួនអ្នកកុំធ្វើតាមកុំធ្វើដូចគេនិយាយមកបែបបាទគេថាឥឡូវយើងឃើញគំរូអ្នកនៅស្រុកខ្មែរមួយចំនួនដែលគាត់កំពុងជោគជ័យហ្នឹងហើយយើងធ្វើជាដូចជាគាត់ដែរមិនបានអត់ទេយើងត្រូវធ្វើឲ្យខុសពីគាត់ជោគជ័យឲ្យល្អជាងគាត់ណានេះទី2ទី3 Ed Sheeran គាត់ថាចង់ជោគជ័យនៅក្នុងការងារអ្វីក៏ដោយត្រូវចាប់ផ្ដើមមកលឿននេះជាដំបូងមានសំខាន់មែនតើជាដំបូងមានមួយដែលខ្ញុំខ្លួនឯងខ្ញុំសោកស្ដាយដែលចាប់ផ្ដើម business Cambodia នៅវ័យដែលខ្លួនឯងអាយុ30ទៅហើយបាទអាយុ30ឆ្នាំទៅហើយទើបតែចាប់ផ្ដើមដោយសារចំណាយពេលច្រើននៅស្រុកគេទៅរៀនហ្នឹងបាទចំណាយពេលច្រើនបាទច្រើនហ្នឹងដោយសារហេតុអីគឺតាំងពីដំបូងយើងអត់មានគោលដៅទេហើយតាមពិតទៅខ្ញុំស្ដាយប៉ះសិនបើខ្ញុំអាចចេញនៅអាយុ9-10ឆ្នាំមិនដឹងជាល្អយ៉ាងណាទេហើយជាង Adrian ទាំងអស់នេះនឹងគាត់ចាប់ដើមក្តីសម័យគាត់នឹងតាំងកាលទេបាទតាំងពីអាយុ4ឆ្នាំចាប់ដើមច្រៀងទៅហើយបាទចាប់ដើមច្រៀងនៅព្រះវិហារណាបាទចាប់ដើមច្រៀងទៅហើយពុកគាត់ផ្ដាំហើយកូនណាកូនឯងស្រឡាញ់អីកូនឯងចាប់នឹងហើយចាប់ឲ្យបានលឿនហើយចាប់ឲ្យបានលឿនទោះបីជាកូនរៀនអត់បានច្រើនក៏ដោយប៉ុន្តែកូនត្រូវតែចាប់ក្តីសម័យរបស់កូនឲ្យបានលឿនទៀតខ្ញុំប្រសិនបើមានដំបូងមានបែបនេះពេលតែខ្ញុំនៅក្មេងហើយខ្ញុំចាប់បានមិនដឹងជាជីវិតល្អយ៉ាងណាទេប៉ុន្តែវាជារឿងអតីតខ្ញុំបង្ហាញភាពសោកស្ដាយហ្នឹងគឺដើម្បីឲ្យបងប្អូនទាំងអស់គ្នាដែលកំពុងតែនៅក្មេងដែរហ្នឹងនាំនីទៅឲ្យលឿនណានាំនីទៅឲ្យលឿនរកក្តីសម័យឲ្យឃើញនៅពេលតែខ្លួនឯងនៅក្មេងហើយចាប់ផ្ដើមដើរតាមក្តីសម័យរបស់ខ្លួននៅពេលតែនៅក្មេងគឺទាំងអស់គ្នាមើល Adrian ទៅអាយុ29ឆ្នាំទេបាទហើយគេចាប់ផ្ដើមនោះច្រៀងចេញតាំងពី4ឆ្នាំ11ឆ្នាំគេចាប់ផ្ដើមចេញបទចម្រៀងគេចាប់ផ្ដើមច្រៀងមិនទាន់ចេញមិនទាន់មានលទ្ធភាពចេញជា album ខ្លួនឯងទេប៉ុន្តែគេចាប់ផ្ដើមក្តីសម័យខ្លួនឯងរួចទៅហើយឃើញហើយនេះជាដំបូងមានទី3បាទទី3ទី4គឺផ្ដោតរឿងតែមួយបានហើយណាគាត់ផ្ដាំណាបើច្រៀងច្រៀងបើសំដែងសំដែងបើលក់លតឆាលក់លតឆាទេបាទកុំលួចទៅរៀនអ៊ុតសក់បើកំពុងបើកហាងកាហ្វេហើយកុំលួចទៅរៀនអ៊ុតសក់អញ្ចឹងតោះនេះត្រូវចាប់តែមួយផ្ដោតទៅលើមួយអានឹងមិនយើងខ្លាំងដំបូងមានទី5គ្មាននរណាម្នាក់កើតមកប៉កែទេបាទតោះនេះឃើញពីណាគេកើតមកប៉កែទេជួយប្រាប់ខ្ញុំម្នាក់មើលតើមានពីណាគេម្នាក់កើតមកប៉កែទេអត់មានទេនៅលើលោកនៅលើផែនដីនេះអត់មាននរណាមួយកើតមកប៉កែទេជាង Adrian ផ្ដាំថានាំគ្នាអនុវត្តណាសំខាន់គឺយើងអនុវត្តតោះនេះចង់ប៉កែខាងអីអនុវត្តខាងនឹងឲ្យច្រើនដោយគាត់ចឹងគាត់ប៉កែខាងច្រៀងគាត់ប៉កែខាងសរសេរបទចម្រៀងហេតុអីបានជាគាត់ប៉កែគឺគ្នាអនុវត្តឡើងអត់មានចេញទៅណាទេមួយថ្ងៃអង្គុយតែគិតអង្គុយតែសរសេរអង្គុយតែច្រៀងអង្គុយតែលេងភ្លេងគឺដើម្បីបទចម្រៀងរបស់ខ្លួនឯងវាលេចធ្លោហើយខ្លួនឯងទៅជាអ្នកចម្រៀងដ៏ពូកែម្នាក់អញ្ចឹងយើងក៏ដូចគាត់ដែរអត់មានអីខុសគ្នាទេនៅលើលោកនេះអត់មានអ្វីដែលជាអាកំបាំងនៅក្នុងការជោគជ័យទេអត់ទេសំខាន់គឺទាំងអស់នេះអនុវត្តនាំគ្នាអនុវត្តទៅអញ្ចឹងគំនិតដែលខ្ញុំខំប្រមូលមកតោះនេះនាំនេះអនុវត្តទៅហើយខ្ញុំខ្លួនឯងក៏អនុវត្តដែរសប្តាហ៍នេះកំពុងតែអនុវត្តនៅគំនិតជ្រៀតជ្រែកច្រើនហើយអនុវត្តដើម្បីឲ្យខ្លួនឯងប្រកែកជាងមុននេះទី5ទី6កុំឲ្យភាពក្រីក្ររារាំងក្តីសម័យនេះនេះគឺជាបណ្ដាំរបស់ Ed Sheeran ហើយអ្នកទាំងអស់គ្នាដែលជា fan របស់ Ed Sheeran យកដំបូងមាននេះយកទៅដាក់ក្នុងបេះដូងទៅអត់ខុសទេអត់ខុសទេគ្នាយើងខ្លះអត់មានលុយធ្វើអីកើតមែនអត់លុយធ្វើអីកើតទេអត់ទេកុំឲ្យអាភាពក្រីក្រមករារាំងក្តីសម័យយើងដាច់ខាតគឺអត់ឲ្យរារាំងដាច់ខាតអញ្ចឹង Ed Sheeran គាត់កើតនៅនិយាយរួមអាចថានៅជនបទកាលហ្នឹងណាហើយដើម3មុខក្តីសម័យខ្លួនឯងគាត់ផ្លាស់ប្ដូរមករស់នៅទីក្រុងឡុងដោយគាត់អត់មានផ្ទះនៅទេអត់មានលុយចាយទេអត់មានផ្ទះនៅអត់មានលុយចាយទេឃើញទេឃើញគេស៊ូលំបាកឯនេះគេស៊ូលំបាកហើយមិនមែនតែលំបាកអញ្ចឹងទេគាត់លំបាកច្រើនណាស់គេថាឲ្យគេមើងងាយគេថាហាក្មេងអីចម្លែកម្ល៉េះអញ្ចឹងតោះនេះធ្លាប់ត្រូវបានគេឌឺទេបាទនៅលើពិភពលោកនេះមនុស្សឌឺមានច្រើនណាស់
សបោណាមនុស្សឌឺមិនមែនថានៅតែសុកខ្មែរទេនៅអង់គ្លេសហ្នឹងមនុស្សដែលគេឌឺអេសរិនកាលពីគាត់នៅក្មេងហ្នឹងច្រើនមែនតើហើយចឹងគេធ្វើបាបនៅពេលគាត់នៅក្មេងហ្នឹងធ្វើបាបប៉ុន្តែគាត់អាចឲ្យភាពគេមើងងាយហ្នឹងឬក៏ភាពក្រីក្រមករៀបរៀងក្តីសម័យគាត់ទេនេះជារឿងសំខាន់ណាបងប្អូនទៅតកំប្រឹងបាទទី7ប៉ងធ្វើលេខ1ធ្វើអីក៏ដោយបើលក់កាហ្វេលេខ1នៅក្នុងការឆុងកាហ្វេណាបើលក់ចេកអាំងលេខ1នៅលើចេកអាំងអញ្ចឹងហើយខ្ញុំជាអ្នកនិពន្ធខ្ញុំតាំងចិត្តធ្វើជាលេខ1នៅក្នុងការងារនិពន្ធណាខ្ញុំជាអ្នកនិពន្ធអញ្ចឹងខ្ញុំតាំងចិត្តធ្វើលេខ1នៅក្នុងការងារនិពន្ធខាងគំនិតរ៉ូស៊ីបាទហើយអញ្ចឹងតើអ្នកនេះកំពុងធ្វើអីកំពុងធ្វើអីណាកំប៉ងកំប៉ងលេខ10អត់ទេកំប៉ងលេខ10ហើយក៏កំប៉ងលេខ2អត់ទេគឺប៉ងលេខ1ហើយចុះហេតុអីមកចាំបាច់ទៅលេខ1នៅក្នុងទីផ្សារតើអ្នកនេះទៅចាំមានតែអ្នកលេខ1ទេដែលរស់អ្នកលេខ10នឹងស្លាប់មុនគេណាអ្នកលេខ10នឹងស្លាប់មុនគេដោយសារហេតុអីទីផ្សារគេរើសយកតែលេខ1ទេហើយអញ្ចឹងតើអ្នកនេះកំពុងតែរកស៊ីខាងអីត្រូវតែប្រឹងឲ្យអស់លទ្ធភាពកសាងផលិតផលមួយដែលភ្ញៀវទទួលស្គាល់ថាអស់ចាណែនេះណាទី7ទី8គាត់ថាកុំខ្លាចប្រាជ័យប៉ងទៅលេខ1ទៅឲ្យកុំខ្លាចប្រាជ័យកុំខ្លាចដួលកុំខ្លាចដួលដួលវាឈឺដួលឈឺមែនទេប៉ុន្តែឈឺវាធ្វើឲ្យយើងរឹងមាំនៅពេលដែលយើងចេះងើបអញ្ចឹងរៀនពីការប្រាជ័យទៅណាដំបូងមាននេះគឺជាដំបូងមានដែលបុគ្គលជោគជ័យផ្សេងៗទៀតគាត់បានប្រាប់មកដែរបាទទី9កុំបថយល្បឿនតោះនេះជោគជ័យយ៉ាងណាក៏ដោយកុំបថយល្បឿនអញ្ចឹងនៅក្នុងការរស់ស៊ីក៏ដោយក៏ក្នុងការរស់ស៊ីក៏ដោយខ្ញុំតែងតែដាក់គោលដៅខ្ពស់ជានិច្ចសម្រាប់ចាប់កំហងខ្ញុំអត់ដែលដាក់គោលដៅក្រោមទេបាទទោះបីជានិយាយរួមក្រុមកូនក្រុមគាត់ល្អក៏ដោយល្អក៏ដោយខ្ញុំអត់ដែលដាក់គោលដៅនៅក្រោមទេអត់ទេត្រូវតែបន្ថែមល្បឿនហើយអេតសេរិនគាត់ប្រាប់ថាគាត់សំបីតែគាត់ជាអ្នកចម្រៀងណាគាត់អាចបន្ថែមគាត់អាចបន្ថយល្បឿននៅក្នុងការធ្វើការងារផងគាត់នឹងឲ្យទៀបជាងមុនទេអត់ទេដោយសារហេតុអីតែហ៊ានតែបន្ថយល្បឿនទេគឺគាត់ដើរក្រោយនិន្នាការរកនៃវិស័យចម្រៀងហើយហ្នឹងណានេះគឺជារឿងសំខាន់មែនតើណាកុំបន្ថយល្បឿនឲ្យសោះហើយចុងក្រោយបាទតើមោមានចុងក្រោយគាត់ថាកុំនៅកន្លែងដែលងាយស្រួលត្រូវតែហ៊ានចាកចេញពីកន្លែងដែលងាយស្រួលដែលអង់គ្លេសគេហៅថា comfort zone ណាបាទគឺជាកន្លែងដែលនិយាយរួមទឹកត្រជាក់ត្រីកុំនិយាយមកបែបចឹងណាប៉ុន្តែយើងមិនមែនជាសត្វត្រីទេយើងគឺជាមនុស្សបាទហើយចឹងមនុស្សត្រូវការរីចម្រើនត្រូវការរីចម្រើនតើអស់គ្នាត្រូវហ៊ានទៅទឹកក្តៅបាទត្រូវតែហ៊ានទៅទឹកក្តៅត្រូវហ៊ានរស់នៅក្នុងទឹកក្តៅយើងមិនអាចរស់នៅក្នុងតែទឹកត្រជាក់ទេត្រូវតែហ៊ានរស់នៅក្នុងទឹកក្តៅឃើញហ៎ហើយចឹងទៅអេតសេរិនក៏ទៅណាឃើញហ៎គាត់រត់ចោលភូមិកំណើតគាត់ទៅទីក្រុងឡុងដើម្បីក្តីសម័យខ្លាយទៅជាអ្នកចម្រៀងដ៏ល្បីល្បាញមួយរូបនៅទូទាំងពិភពលោកឥឡូវក្តីសម័យគាត់ខ្លាយទៅជាការពិតដោយសារគាត់ចាក់ចេញពីកន្លែងដែលវាទៅជាបាទកន្លែងដែលវាងាយស្រួលបាទមកកន្លែងដែលវាប៉ះលៀកប៉ុន្តែគាត់ស៊ូជាមួយនឹងការលៀកបាទអត់មានផ្ទះនៅ2ឆ្នាំកន្លះរស់នៅបាទខ្វះលុយចាយណាប៉ុន្តែគាត់អាចឆ្លងផុតរហូតដល់ពេលបច្ចុប្បន្ននេះនេះគឺជាអ្វីដែលខ្ញុំសរសើរគាត់ខ្ញុំចាត់ទុកគាត់ជាបុគ្គលដែលជោគជ័យមួយរូបហើយយើងរៀនសូត្រពីគាត់ដើម្បីផ្ទេរនៅអ្វីដែលគាត់បានឆ្លងកាត់ការលំបាកដែលគាត់អាចឆ្លងកាត់បានយើងក៏អាចឆ្លងកាត់បានដែរជំរាបសួរសូមស្វាគមន៍មកកាន់គម្រោងខុនដូផាក21ដែលមានទីតាំងចម្ងាយ400ម៉ែត្រពីផ្សារបឹងកបៃផ្លាហ្សាគម្រោងខុនដូផាក21មានកម្ពស់រហូតដល់21ជាន់ដែលមានបន្ទប់សរុបចំនួន132យូនីតដែលមានទំហំចាប់ពី37ម៉ែត្រការ៉េរហូតដល់91ម៉ែត្រការ៉េមានប្រភេទបន្ទប់គេង1និងបន្ទប់គេង2ក្នុងនោះរួមមានបន្ទប់ទទួលភ្ញៀវចង្ក្រានបាយបន្ទប់គេងនិងបន្ទប់ទឹកនៅជុំវិញគម្រោងពោពេញដោយតំបន់សក្តានុពលសំខាន់ៗដែលលោកអ្នកធ្វើដំណើរត្រឹមតែ3នាទីទៅកាន់ផ្សារទូទំពូនិង10នាទីទៅកាន់ផ្សារទំនើបអ៊ីអន1និងតំបន់កោះពេជ្របន្ទាប់ពីនោះយើងមាននៅចំណតរថយន្តនិងយានជំនិះដ៏ធំទូលាយដែលមានទីតាំង2ជាន់ក្រោមដីរហូតដល់ជាន់ផ្ទាល់ដីផងដែរ
ជាពិសេសនៅជាន់ខ្ពស់បំផុតនៃអគារខុនដូផាក21យើងបានរៀបចំឲ្យមានជាកន្លែងហាត់ប្រាណនិងកន្លែងហែលទឹកដែលផ្ដល់នូវភាពងាយស្រួលនិងផាសុកភាពទៅដល់អតិថិជនតាមបែបជីវិតស៊ីវិល័យនិងស្តង់ដារជាប្រទេសសង្ហបុរីដើម្បីទទួលបានព័ត៌មានលម្អិតសូមអញ្ជើញមកកាន់សូរូមផាក21ដែលមានទីតាំងទល់មុខនឹងស្ថានទូតចិនតាមបណ្ដាមហាវិថីម៉ៅសំតុង